ជំរាបសួរអ្នកទាំងអស់គ្នា នាងខ្ញុំហៃកំហៀងជាសិស្សថ្នាក់ទី 12A នៅវិទ្យាល័យហ៊ុនសែនកំពង់ត្រួច ជំរាបសួរខ្ញុំបាទឈ្មោះម៉ៅលីហួរជាសិស្សថ្នាក់ទី 12A នៃវិទ្យាល័យហ៊ុនសែនកំពង់ត្រួត ថ្ងៃនេះដែរខ្ញុំពិតជាមានអារម្មណ៍សប្បាយចិត្តជាខ្លាំងដែលបានសាលា IU ចុះមកទស្សនាក៏ដូចជាចុះកិច្ចសហប្រតិបត្តិការជាមួយនឹងសាលាវិទ្យាល័យហ៊ុនសែនកំពង់ត្រួតហើយបានណែនាំសិស្សានុសិស្សជាច្រើនអំពីការអប់រំវិស័យសុខាភិបាលក៏ដូចជាវិស័យអប់រំសម្រាប់ថ្នាក់ទី12ដែលបញ្ចប់សញ្ញាបត្រក៏អាចយើងអាចមានមុខជំនាញមួយដែលយើងចង់រៀននៅថ្ងៃអនាគតជាពិសេសវិស័យសុខាភិបាលហើយមានជំនាញជាច្រើនក៏ដូចជាអាហារូបករណ៍ជាច្រើនដែលផ្ដល់ជូនសិស្សានុសិស្ស ក្នុងនាមខ្ញុំជាសិស្សថ្នាក់ទី12ខ្ញុំពិតជាមានសេចក្តីសោមនស្សនេះខ្លាំងមែនទែនដែលសាកលវិទ្យាល័យ IU បានបញ្ចុះ MOU ជាមួយនឹងវិទ្យាល័យហ៊ុនសែនកំពង់ត្រួតអ្វីដែលខ្ញុំទទួលបាននៅថ្ងៃនេះគឺចំណេះដឹងទាក់ទងជាមួយនឹងអាហារូបករណ៍និងកម្មវិធីសិក្សានៅសាលា IU សូមអរគុណអ្នកទាំងអស់គ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃក្នុងការទស្សនាឃ្លីបមួយនេះសូមអរគុណនិងសូមជម្រាបលា។